ក្រុមយុទ្ធសាស្ត្រដឹកជញ្ជូនក្នុងក្រុងកាត់ភូមិឋានកាត់វិលស្រែផ្លូវក្រវ៉ាត់ក្រុងទី3សម្រាប់ប្រមាណ50%ហើយបើមិនមានអ្វីប្រែប្រួលទេនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2022នឹងបញ្ចប់ការសង្សងនេះទៅតាមការដឹកពីលោកហៀងសុទ្ធិយុទ្ធអ្នកនំពាកក្រសួងសាធារណៈការនឹងដឹកជញ្ជូននៅថ្ងៃទី9ខែឧបធាលោកបានអហាងថាដំណើរការសង្សងនៅតែបន្តបើទោះបីជាមានការគម្រើកម្ហៃពីជំងឺ Covid-19 ក៏ដោយទាំងក្រុមហ៊ុនសង្សងនិងក្រុមហ៊ុនទីប្រឹក្សា កបេអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅវិធានការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីប្រឆាំងនឹងជំងឺកូវីដ -19 សមិទ្ធថាក្រុមហ៊ុន Samsung ផ្លូវក្រវ៉ាត់ក្រុងខ្សែទី3បានចាប់ផ្ដើមពីចំណុចផ្លូវជាតិលេខ4ឆ្ពោះទៅផ្លូវជាតិលេខ1មានប្រវែងជិត53គីឡូម៉ែត្រខ្នងនោះផ្លូវមេមានប្រវែងជាង47គីឡូម៉ែត្រជាប្រភេទផ្លូវក្រាលបេតុងស៊ីម៉ងត៍និងផ្លូវខ្នាយប្រវែងជាង5គីឡូម៉ែត្រជាប្រភេទផ្លូវក្រាលបេតុងកៅស៊ូ AC លោកហៀងសុធីជត់បានឲ្យដឹងថាក្រុមហ៊ុន Samsung ផ្លូវក្រវ៉ាត់ក្រុងសាទី3នេះក៏តពភ្ជាប់ទៅនឹងផ្លូវទំនប់កប់ស្រូវផ្លូវជិតលេខ5និងភ្ជាប់ទៅស្ពាននឹងមហាវិថីឆ្នះឆ្នះនឹងផ្លូវជិតលេខ6ដែលនៅប្រើខ្លាយទៅជាផ្លូវក្រវ៉ាត់ក្រុងដទុំនឹងទំនើបមួយបំរើឲ្យជាផ្លូវដឹកជញ្ជូនរវាងរាជធានីព្រំពេញតពភ្ជាប់ពីផ្លូវជិតលេខ6ផ្លូវជិតលេខ5ផ្លូវជិតលេខ4ផ្លូវជិតលេខ3 ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ21ឆ្លងកាត់តំប ەل បាសាក់ព្រមទាំងកក់អន្លង់ចិននិងតបភ្ជាប់ទៅផ្លូវជាតិលេខ1ពិសេសតបភ្ជាប់ទៅចំណតផែកុង container ថ្មីរបស់គពងផែស្វ័យាត់ភ្នំពេញនៅស្រុកគៀនស្វាយ នាយកនំពីក្រសួងសាធារណការបានបញ្ថានទៀតថាលទឹកពីនេះទៀតការសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3នេះគឺជាការតបភ្ជាប់ផ្ទៃក្នុងនឹងសមារណកម្មតំបន់ពិសេសតបភ្ជាប់ផ្លូវអាស៊ីត হাই វេនិងផ្លូវរបៀងសេដ្ឋកិច្ចសំខាន់ៗរបស់មហាអនុតំបន់មេគង្គរួមចំណែកក្នុងការសម្រួលការដឹកជញ្ជូនឆ្លងកាត់ព្រំដែនជំរុញពាណិជ្ជកម្មអន្តរជាតិនិងពហុភិកម្មតំបន់នឹងប្រែក្លាយទឹកដីដែលនៅសងខាងផ្លូវខ្សែក្រវ៉ាត់ក្រុងនេះទៅជារង្វាន់អភិវឌ្ឍបរិយាលំនៅឋានតំបន់ពហុភិកម្មនិងឧស្សាហកម្មដ៏មាន កដានុពលនិងប្រសិទ្ធភាពសេដ្ឋកិច្ចរបស់កម្ពុជាពីខ្ញុំអឿនប្រាភីណិនភ្នំពេញ